ំនឹងច្រៀងចម្រៀងនេះតាមបីអ្នកអានីគ្រាក្រីដែលរៀមបានជួបលៃរីជាត្រីដែលនប់មកនៅក្នុងវិបានញាប់ញ័រក្នុងចិត្តដោយរូបស្រីមិនគិតអាណិតដល់រូបខ្ញុំលួចសំលឹងណែងអានីពេលស្រីរួមខ្ញុំបងទុំព្រួយខ្លួនមួយរូងរែងព្រួយក្រៀមក្រងខ្លោចមិនសារយ៉ាងណាប្រាថ្នាតែចិនទាំងក្តីបាត់ឡៃមិនបែតីសូមស្រីមេតាខ្ញុំឈរគៀនលួចគុណខាងត្រាដូចឃើញតារាដែលរះសាច់ឆ្ងាយចិនរៀមនៅនឹកស្ដាយដល់ការស្រីឡៃមិនប្រណីបែនដូងកំព្រីអូអូអានីរឿងអ្វីទៀតខ្ញុំបងលេងបានកលយានបងលេងមិនបានហើយរឿងហេតុអ្វីសូមស្រីជួយឆ្លើយនៅចម្លើយយ៉ាងខ្លីបាទថ្លៃមិនបែតីសូមស្រីមេតាអានីពេលស្រីរងខ្ញុំពំទុកព្រួយខ្លួនមួយទ្រូងរែងព្រួយក្រៀមក្រំខ្លោចសាយយ៉ាងណាប្រាថ្នាសូមតែចិត្តភក្តីបាទថ្លៃមិនបែតីសូមស្រីមេតាខ្ញុំឈរគៀនលួចគុណខាងត្រាដូចឃើញតារារាំងសែងឆ្ងាយចិត្តរៀមនៅនឹកស្ដាយដល់កាយស្រីខ្លាយមិនប្រណីបែរងគំព្រីអូអូអានីរឿងអ្វីទៀតខ្ញុំបងភ្លេចបានកលយាបងភ្លេចមិនបានដោយរឿងហេតុអ្វីសូមស្រីជួយឆ្លើយនៅចម្លើយ